បាទសូមគ្រឹកជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន Live Official សារជាថ្មីក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកដល់អ្នកនីអំពីថាតើបន្ទាប់ពីយើងបង្កើត Facebook ហើយ Facebook Page ហើយតើយើងគួរធ្វើយ៉ាងណាបន្ទាប់ពីយើងបានបង្កើត Facebook Page ហើយយើងមិនអាចទុករលុយបានទេបងប្អូនសូមអញ្ជើញកន្លែងនេះមានបងប្អូនខ្លះសួរហើយខមមិនមកឆាតមកសួរមកខ្ញុំដែរថាអឺបង្កើតហើយតើយើងដឹងថាម៉េចថាយើងរលុយបានរលុយបានហើយឆែកមើលតាមណាអឺសូមឆ្លើយប្រាប់ដល់បងប្អូនអរគញថា អ៉ាเพจដែលយើងបង្កើតថ្មីថ្មីហ្នឹងมันຕອນបានរលួយទេទូเพจចាស់ក៏ដោយបើសិនជាយើងមិនຕອນបានສະຫນើសុំជាដៃគូជាមួយ Facebook ដើម្បីឲ្យគេដាក់ពាណិជ្ជកម្មអញ្ចឹងបន្ទាប់ពីយើងបង្កើតเพจហើយតើឲ្យໄວដែលយើងគួរធ្វើចំណុចទី1ដែលបងប្អូនគួរធ្វើបន្ទាប់ពីបង្កើតเพจហើយទី1គឺបងប្អូនត្រូវបង្កើត video បង្កើត content មកបងប្អូនរបស់គ្នាបើសិនជាបងប្អូនធ្វើ content ទាក់ទងទៅនឹងម្ហូបอาหารអញ្ចឹងជាប្រចាំថ្ងៃបងប្អូនត្រូវតែថត video ទាក់ទងទៅនឹងម្ហូបอาหารរបស់ផងយើងអញ្ចឹងថត មួយថ្ងៃអំភុសមួយថ្ងៃមួយវីដេអូក៏បានពីរវីដេអូក៏បានអ្នកទាំងគ្នាអាចធ្វើជាប្រចាំថ្ងៃទៅមួយថ្ងៃមួយវីដេអូមួយថ្ងៃមួយវីដេអូក៏ជាការល្អដែរអញ្ចឹងសំខាន់ដែរយើងដំบูรដែរយើងគួរធ្វើដែរយើងបន្តពិបាកកាត់ភេកហើយយើងគ្រប់តាន់ខ្វល់អីទាំងអស់បង្កើតវីដេអូល្អដើម្បីទាញចំណាប់អារម្មណ៍ពីអ្នកទស្សនាដើម្បីឲ្យគេជួមើរបស់យើងហើយដើម្បីនឹងគ្រប់ម៉ោងគ្រប់ follower អូខេអញ្ចឹងដំบูรគឺយើងត្រូវបង្កើតវីដេអូជាប្រចាំថ្ងៃ បកក ন্টেন্ট យើងប្រចាំថ្ងៃផុសជាប្រចាំថ្ងៃរាល់តែថ្ងៃទៅបើសិនជាអ្នកទាំងអស់គ្នាបង្កើតវីដេអូអាចបានអ្នកទាំងអស់គ្នាផុសជារូបភាពក៏បានដែរក្នុងមួយថ្ងៃឲ្យយ៉ាងតិចក៏បានមួយដែរដើម្បីឲ្យเพจយើងវានៅតែដំណើរការណាកាលណាតែเพจយើងអាចដំណើរការវាក្រុមហ៊ុន Facebook វាអាចសូវ success ទេហើយក៏វាអាចឲ្យពាក្យថា recommendable មេថាការដែលណែនាំเพจយើងទៅឲ្យអ្នកនិស្សិតស្គាល់ដែរអញ្ចឹងជាជាងផុសបានរាល់ថ្ងៃអ្នកទាំងអស់គ្នាដែលបង្កើតដំឡើងពេលដែលផុសដំឡើង អត់ឃ <pad paresy> so, so, ើញគេលះអត់ឃើញគេមើកុំភ័យបារម្ភថាអូហើយអីបានខ្ញុំធ្វើអញ្ចឹងអ្នកទុកគ្នាពេលដែលផុសដំងបង្កើតវីដេអូដំងអ្នកទុកគ្នាយក Facebook ដល់អ្នកគ្នាឬក៏បងប្អូនអ្នកគ្នាแชร์ទៅแชร์ចូលក្រុមផងแชร์แชร์ឲ្យមិត្តភក្តិដែលយើងនៅក្នុងជា friend ក្នុង Facebook ហ្នឹងឲ្យគេបានឃើញទៅនោះពេកយើងនឹងចាប់ឡើងផ្ទុះទៅម្ដងតិចម្ដងតិចនឹងចាប់ឡើងរឹកទៅម្ដងមិនតិចម្ដងមិនតិចទី2បង្កើត community ខ្ញុំឆ្លប់បានទៅទទួលបាននៅសារពី Facebook គឺគេប្រាប់ឲ្យយើងលេញ comment ឲ្យយើងឆ្លើយតប reply ទៅនឹង comment ឲ្យយើងមើល like របស់គេដែរដើម្បីឲ្យគេមិនថាឲ្យយើង beal មិនថាយើងបង្កើតទៅទំនាក់ទំនងជាមួយនឹង page សាមញ្ញបង្កើតទំនាក់ទំនងជាមួយនឹង account Facebook សាមញ្ញដើម្បីបង្កើតជា friend នៅពេលអ្នកដែលនៅពេលដែលគេ friend នោះម្នាក់នោះគេស្គាល់ फेक យើងអញ្ចឹង friend អ្នកដែលនៅក្នុង Facebook អ្នកទៀតគេក៏ឃើញភេកយើងដែរអញ្ចឹងមនុស្សថាកា Bill Community មិនចាំបើថាការបង្កើតនៅអាតំណតំណងជាមួយនឹងឬក៏ខាប់បង្កើតជាសហគមន៍ក៏ជាសម្បွန်អញ្ចឹងគឺយើងត្រូវតែចូលទៅ comment គេអេអឺ like គេឬក៏ពេលគេ comment អញ្ចឹងយើងត្រូវ reply គេដែរបើមិនយល់អត់ reply ទេគឺស្រាប់ភេកយើងថ្មីថ្មីគឺវាអត់សូវ suggest ទេប៉ុន្តែហាំកុំអោយកុំអោយចេះ សប្តាហ៍នេះមានបងប្អូនខ្មែរយើងដែលខ្លះណាដូរ follower គ្នាដែលពេលដូរ follower គឺភាសាសងវិញជួយ follow ខ្ញុំផងសងវិញផងអព ূল ធ្វើបែបហ្នឹងជាប្រចាំគឺវាអាចខុស fake ផងយីឬក៏ spam លើតាជីអពយោជន៍លើយកល្អអ្នកទាំងគ្នាគួរតែ comment ជាពាក្យសរសើរដល់ម្ចាស់ពេកសរសើរដល់វីដេអូសរសើរដល់ content គេទៅបើគេពេញចិត្តគេចុច follow យើងគេចុច like ចុច reply មកគ្នាមកគ្នាយើងឲ្យ ការដែលយើងខមមិនបែបហ្នឹងធ្វើឲ្យយើង be in the community មិនថាបង្កើតនៅសហគមន៍មួយយ៉ាងធំប្រិចទៅម្ដងតិចម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចបើយើងទុកពេកចោលពេកហ្នឹងវាអរិជអីបើតែបើយើងមានសកម្មភាពនៅក្នុងពេកយើងគឺធ្វើឲ្យពេកយើងចាប់ដើមមានគេមានគេស្គាល់ច្រើនអូខេអញ្ចឹងទី1បង្កើតវីដេអូឬក៏ post content របស់យើងជាប្រចាំថ្ងៃទី2យើងបង្កើតនៅ community មកក៏នៅទំនាក់ទំនងជាមួយនឹងពេកផ្សេងៗបង្កើតនៅជាមួយនឹង account ផ្សេងៗទី3 បំពេញកូកា 5k follower ហើយនឹង 60k មេទីអូខេយើងនិយាយរំដោះ60000មេទីហើយនឹង5000នាក់ follower យើងអញ្ចឹង page ដែលអាចរកលុយបានគឺតរតែមាន5000នាក់ follow page យើងហើយមានចំនួនអ្នកដែលចំនួនមេទីដែលគេមើលហ្នឹងរយៈ60000មេទីបានគេបានបានបាន Facebook view បាន អឺហើយតាមមុខងារអឺ in stream add អោយយើង set up ដ uh, ើម្បីរកលុយជាមួយនឹង Facebook បើសិនជាយើងបង្កើតផេកកម្ពុជាគឺវាអត់មានទេប៉ុន្តែនៅពេលដែលយើងបង្កើតយូមកហើយវាគ្រប់គោលការណ៍មកថាអ្នកខ្លះអ្នកខ្លះក៏ធ្វើតែមួយខែឬកន្លះខែក៏គ្រប់គោលការណ៍ហើយអ្នកខ្លះទៀតក៏យូខែយូឆ្នាំអញ្ចឹងទៅប៉ុន្តែសំខាន់លឺ content ដែលយើងធ្វើតែវាមានប្រយោគចំណត់អ្នកមើលអត់អ្នកមើលគេចូលចិត្តអត់អញ្ចឹងណាអញ្ចឹងពីពេលដែលយើង គ្រប់កលការគេនឹងផ្ញើគេនឹងប្រាប់យើងឲ្យយើង set up ហ៎អញ្ចឹងគឺត្រូវតែស្វែងរកកលការនឹងត្រូវតែបង្កើតភីមកាត់វីដេអូកាត់តម្រង់ជាមួយនឹងអ្នកដែលគួរអ្នកដែលមើលយើងផ្សេងៗទៀតទៅ comment reply គេទៅហើយអ្នកនៅពេលដែលយើងធ្វើវីដេអូល្អនៅពេលដែលយើងធ្វើ content ល្អអញ្ចឹងក៏នឹងមានគេអូខេទស្សនាគេជួយចិត្តគេ like បងយើងគេ share បងយើងគេ follow យើង បងសិនបើ YouTube វីដេអូល្អធ្វើវីដេអូអាក្រក់គេអត់ follow ពួកយើងគេ report យើងចោលចឹងទៅអូខេអញ្ចឹងព្យាយាមធ្វើវីដេអូណាដែលល្អល្អដើម្បីឲ្យ follower ចូលចិត្តពេញចិត្តអញ្ចឹងគាត់ចុច follow follower follow យើងឲ្យស៊ែរបស់យើងទៀតអញ្ចឹងមិនថាពេលគេគាត់ស៊ែផេកយើងនឹងកាន់តែរិចទៅរិចរិចទៅគេកាន់តែគេ scroll scroll ច្រើនបន្ទាប់មកទៀតគឺឲ្យយើងត្រូវធ្វើគឺរក admin គ្រប់ក្រងគ្រប់ក្រងផេករបស់ផងយើង អញ្ចឹងយើងនឹងឲ្យឋានស្រុកខ្មែរយើងសម្រាប់ admin សម្រាប់ខ្មែរយើងវាអត់បាន support ទៅនឹងការរកលុយតាម in stream ad ទេអញ្ចឹងតើតាយើងប្រើគ្រប់ក្រង admin នៅបលតេសដើម្បីគ្រប់ក្រងដូចជាអាមេរិកដូចជាថៃអីហ្នឹងទៅណាប៉ុន្តែបើសិនជាយើងចង់បាក់ចង់រកចង់ធ្វើជា admin ផ្ទាល់នៅស្រុកខ្មែរតើតាយើងបានស្នើសុំราย manager សិនបាទអញ្ចឹងវីដេអូក្រោយៗខ្ញុំនឹងបង្ហាញដល់ខ្ញុំពីការរបៀបស្នើសុំតាមแบบราย manager នៅពីដែលយើងមានราย manager គឺយើងអាចរកលុយដោយមិនចាំបាច់ប្រើ admin bot ទេតែទេយើងអាចប្រើ admin ថ្មីក៏បានដែរអូខេអញ្ចឹងអ្វីដែលសំខាន់បើបើសិនជាយើងធ្វើ original គឺអាចណាស់ស្នើសុំបានราย منیجر ប៉ុន្តែបើសិនយើងធ្វើ video original យើងយក video គេមកដាក់ទេអញ្ចឹងការស្នើសុំราย منیجر ហ្នឹងក៏អត់បានដែរអូខេគឺបានដែរប៉ុន្តែវាភ័យរយវាភ័យរយតិចណាឧទាហរណ៍100ភេកអញ្ចឹងអាចបានតែ2ឬក៏3ភេកប៉ុណ្ណឹងឯងប៉ុន្តែលើកទៅចិត្តធ្វើ original ទៅហើយស្នើសុំราย منیجر ដើម្បី អគ្រុបក្រុងផេករបស់ខ្លួនឯងមិនចាំបាច់ធ្វើ admin board ទេយ៉ាងនេះទេប៉ុន្តែបើសិនតែអ្នកនរគ្នាធ្វើលក្ខណៈកាប់ដាយឬក៏ធ្វើអីដែលជាស្នើរាយ மே នេเจอร์ក៏បានយើងត្រូវការរក admin board ទេដើម្បីគ្រប់គ្រងផេក admin board ទេទីមួយយើងអាចសុំឲ្យអ្នកនាក់ក្រៅប្រទេសដូចជាបងប្អូនយើងនឹងគេជួយកាន់ផេកយើងទីពីរយើងអាចបង្កើតផេកបង្កើត account របស់ទេដោយផ្ទាល់ខ្លួនហើយកាន់ខ្លួនឯងដោយប្រើកម្មវិធី VPN ដើម្បីជំនួយដើម្បី ផ្លាស់ប្ដូរ address របស់ Facebook យើងឲ្យទៅជា primary country ហើយគ្រប់គ្រង page របស់ផងយើងអូខេអញ្ចឹងយើងត្រូវកែ admin តាមបីគ្រប់គ្រង page របស់យើង admin នោះគឺតើតាជា admin board ទេតែបើសិនយើងមិនចង់បាន admin board ទេត្រូវតែមានត្រូវ page យើងត្រូវតែមាន right manager អញ្ចឹងការស្នើរស្រាយ manager គឺវាចំណាយពី you មែនតើវាមិនងាយស្រួលនោះទេអូខេដូចខ្ញុំ page ពីខ្ញុំបាន2គឺខ្ញុំបានស្នើសុំ right manager បាន2 ប៉ុន្តែសម្រាប់ភេទមួយទៀតគឺខ្ញុំស្នើហើយមីននេះគឺអត់បានទេប៉ុន្តែជាអオリジナルហើយប៉ុន្តែវាវាអត់ឲ្យដល់នឹងថាអីយ៉ាងហិចខ្ញុំកំពុងតែស្រែកជ្រាវហើយកំពុងតែស្វែងយល់វាបន្តតាមទៀតផងដែរដល់ពេលដែលខ្ញុំបានបើកទូបានចំណុចដល់នោះខ្ញុំនឹងយកវាមកចែករំលែកដល់អ្នកគ្នាដើម្បីជួយដល់អ្នកគ្នាក្នុងការសាងប្រចាំនូលជាមួយនឹង Facebook ឲ្យកាន់តែងាយស្រួលបន្តតាមទៀតអូខេបន្តមកទៀតគឺការភ្ជាប់ទៅនឹងធនធានគីអូខេអញ្ចឹងធនធានគីដែលយើងប្រើភ្ជាប់ជា ដកលុយចេញពី Facebook ហើយបងប្អូនផ្លាស់ក៏សួរថាយើងមើលលុយតាមណាយើងដកលុយតាមណាគឺយើងដកលុយតាមធនាគារអូខេអញ្ចឹងធនាគារដែលដែលគេដកជាទូទៅគេប្រើ Wise Bank ឬក៏ឬក៏ PayPal ឬក៏មួយទៀតគេហៅធនាគារនៅនៅបតេសដែល support ទៅនឹង Facebook អូខេអ្នកនៅថៃគេប្រើនៅថៃធនាគារថៃទៅសាថៃវា support អញ្ចឹង អ្នកខ្លះគាត់ប្រើ Wise Bank ហើយគាត់ភ្ជាប់ពី Wise គាត់ដឹកផ្ទេរពី Wise Bank ចូលទៅមកធានាគីខ្មែរស្រុកខ្មែរអាហ្នឹងវាត្រូវការកាត់ទឹកកាត់អីដែរណាហើយតែខ្លះផ្ទេរទៅ PayPal គេគាត់ PayPal តែបានគេផ្ទេរទៅ PayPal ប៉ុន្តែ PayPal នឹងស្រុកខ្មែរគឺប្រយ័ត្នបានណាតែតែ PayPal ហ្នឹងគាត់ពី PayPal account បរទេសទៅអាចប្រប្រាស់បានអូខេអញ្ចឹងពេលក្រោយខ្ញុំនៅបង្ហាញដល់អ្នកនីអំពីការទាំងអ on ហ្នឹងអញ្ចឹងស្រុកមកវិញ អរុណសួស្ដីខ្ញុំចែករំលែកដល់អ្នកនរបន្តពីយើងបង្កើតវីដេអូទី1បន្តពីយើងបង្កើតផេកទី1គឺយើងត្រឹមបង្កើតវីដេអូឬក៏ផុសជាប្រចាំថ្ងៃទី2យើងបង្កើតតํานេកទំនងជាមួយនឹងដៃគូយើងផ្សេងផ្សេងឬកម្មនោះជុំវិញខ្លួនផងចេះតាមរយៈការខមមិនតាមរយៈការแชร์ក៏អលអេកអញ្ចឹងទៅណាហើយទី3គឺយើងជឹងបង្កើត follower ដើម្បីបង្កើតម៉ោងរកម៉ោងឲ្យឲ្យគ្រប់បានគេផ្ញើគេថាអឺ 목ងារ in stream ad ឲ្យយ like ើងដើម្បីสนับสนุนអររកលុយជាមួយជាដៃគូជាមួយនៅ Facebook ហើយហើយបន្តបន្តទៀតគឺយើងរក admin គ្រប់គ្រង page របស់យើងឈ្មោះជា admin bot ទេហើយចុងក្រោយគឺការភ្ជាប់ធនាគារគឺយើងមិនមានភ្ជាប់ធនាគារស្រុកខ្មែរទេគឺយើងភ្ជាប់ធនាគារនៅไทยភ្ជាប់ធនាគារនៅ Wise Bank ឬក៏ PayPal អូខេអញ្ចឹងវីដេអូនេះសង្ឃឹមថាវានឹងជួយរំលែក ហាក់ក៏ជួយដល់បងប្អូនដែលដៃថ្មីៗបងប្អូនដែលចាស់ៗហើយក៏សំខាន់តែអភ័យទោសផងដែរបើមានកន្លែងណាខ្វះខាតឬកុសគ្រងសូមបានជួយណែនាំដូចគ្នាហើយសម្រាប់បងប្អូនដែលថ្មីៗអាចស្ដាប់នៅចំណុចអននេះដើម្បីពិចារណាហើយស្វែងយល់បន្តតាមទិដ្ឋភាពក្នុងការដែលអ្នកនាងខ្ញុំសម្រេចចិត្តក្នុងការដែរបង្កើតเพจស្រាងស្វាងស້າງប្រចាំនល់ជាមួយនឹង Facebook page ហ្នឹង โอเคបើសិនជាវីដេអូនេះសំខាន់ឬក៏មានប្រយោជន៍សម្រាប់អ្នកនរនេះកុំភ្លេចចុច Like Subscribe Share ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តមកទៀតផងដែរបាទអូខេអញ្ចឹងអរគុណច្រើនសូមជម្រាបលា